อาลมองกัดวีซ่ากระทรวงการบอติให้ประชาชนสำแดงตลาดห้องกบาลประกาศอาลมองกัดวีซ่าดับใบไอ้อะไรเกี่ยวเลิกอุติฮอตักัดแต่เจาะอาขนมปรุงเป็นโต้เรียกมันดังกาปรุงเป็นโต้เรียกประมาณปอดเป็นปีนั้นซอกซอกแต่เจาะจับปนักเกี่ยวเลิกอุติฮอแต่เจาะบาสันเชียอาลมองกัดเธอจังไหมแน่ได้จับนั้นคือกาบเชียดิพอใจเกิดท่าอาลมองนึ่งมันเอาตะกาเจริญคณะไอ้กจุนสำรับบรรทายริจรับทำบาปกับจิตติพร้อมแต่ครูตาลงอุตส่าห์บอกยังไม่ได้ทำไหมบาตเตอร์เตสจอนอะไรมั่งอาดังเต็มเอาใจปนได้บาตเตอร์ประชุมอาดังไม่ใส่ตาใส่อาดังไม่ใส่ใส่ตั้งปีอาลมังเกมันดอนท่าอาเมริกมันดอนท่ามันตาตาเขี่ยงไปเลยสองน้องบานกายฮะเปียปอนนังกะระในนี้กระทรวงกาบอรติกัมพูชีตามระยะแนวนอมเปียบานทลายปราบสารปอดเมียนขนงสกการปิดง่ายตีดอกประมูลกมแพรวยหอยท้ารัฐาภิบาลอาลมังเหมือนบานจัวกาพดอลตถากาดอลมนตรีจวนผู้รัฐาภิบาลกัมพูชีนังกรมกรุษาขนงกาทื่อดำเนินเตกันประเทศอาลมังนุตีหอยกอปมเมียนลิขัดพลอยกานามุยปีรัฐาภิบาลอาลมังจุมเวงกาจัวตถากานิได้ไอ้ตำเนี่ยตำนองระเวียงรถทาภิบาลกัมพูชีนังอาลมังโดยเจียปมเมียนเพียบจำโรงจำระเอาไว้นูไลจำไหนโลกซอกเฮงรถมันตรีกระทรวงมหาดไทยบานประกาศในขนมปิธีบัตรสนิบัตรบกสรบการเงียประจำชนามปีปอนดับประปีนังตื้อดาวการเงียชนามปีปอนดับประใบระบบอาแกนโยกทานปนธเนียเกียกาลปีมาเซลมันท้ากระทรวงกำปองเสิร์ฟอังเกตเนี่ยบำเพ็ญปอดเมียนนี่โลกบานปฏิเสธจมพัวกาจบสายระบบกษัตริย์พนมเปญป๊อคือมันแม่นเจียกาเปิดนุตีวีกรอนใจเจียกาบันไทยมันท้อยตามกำหนดเนี่ยบอกสายแต่ปนอย่างน้าจมพัวเพียบมันเติลนี่ตระบานกษัตริย์พนมเปญป๊อคบัญเจท้าคลุนบานไอกระซาปีกระทรวงกาบอร์เตระบบอาลมังโปลคือพนมเปญป๊อคมันบานจบสายเข้านุตีโยงตามการจบสายปอดเมียนในเลือกสายพนมเป็นป้ออาอังท้าจีจำร้อยแต่พิจารณาตลอดสเปียอาลมังกาลปิดไงปุตติดับบุญกมเพะชนะปีปอนดับประใบนังตะตัวบานดอยพนมเป็นป้อกาลปิดไงตีดับประมวยกมเพะบานบางหางท้ารถท้าพิบาลอาลมังบานสำไรจัวกาประดอลตถากาอนุครัวจมพัวกาทื่อดำนาไอกจุนระบบสมาชิกรถท้าพิบาลกัมพูชีรวมเตียงโลกในยุรัฐมนตรีนังกรมครัวซาระบบโลกมนตรีโยเทียจวนกปัวประเทศตุลากากัมพูระบบกัมพูชีเตียดพองกษัตริย์นี้บรรทออทาสำนัวระบบรัฐสภีอาลมังตรบานฟื้นหลังกรมกาดักน้อมระบบโลกฟริดจอสได้ดำนางเอาในนโยบายดับใบรูปเซนเตียดเมื่อปีคณะปะใบตองนั่งเจกาชลอยตอบระบบอาลมังจมพัวการมเลียประชีธปไตนั่งเซตมนุษย์ในขนมประเทศกัมพูชีจำนัดการระบบอาลมังนี้ก็บานบรรเจได้ทาเจกาชลอยตอบโดยตอลจมพัวกาจับคลุนโลกกรรมศขาอัตยตะเมดักนอมกันนปะประชังนังการมเลียกันนปะสังกุจิตได้จิมวยคเนียนิอาลมังบานพระกาเจ้าอนุสารณะในกาโยกโยลคเนียจิมวยกัมพูชีโดยขมิ้นเปลกำนัดได้อัมปีกาปรักษาโยบอลภายในนโยบายเจียเตียงตรวจยังเงี่ยมอปอดเมียนเจียบันโตลงเยอรมันตรีฮุนไซน์บานประเมียนคลังคลังดอวิจัยบันดัดแบกกัดคู่ขมาลมันเนี่ยเนื้อมันตีแปดคนแทบบุพ้าได้บานในเย่ตามตูรสับท้าเนี่ยใส่คนมันน้านังเตอร์กรุ๊กร้องมันตีแปดนี่ลูกฮุนไซน์ทลายแบบกำหังท่าคนใส่ลูกมันเมียนจำแนกดังกรุ๊กร้องแต่กรุ๊กร้องมันตีแปดนี่เลยคือกรอนแต่บานช่วยบริจาคทวิกามวยเลียนดอลลาร์ขนมมวยชิ้นน้ำดำใบช่วยเอามันตีแปดนี่บันโตดำนาคาปนนอกสมสับเราสารลงเยอรมันตรีโดยต่อเป็ดเวียกัดคูกวาลมุ้ยแต่ในกุฏทับผ่ามาซาลมันโลกไอ้ดิเยโคโลกไอ้ท่านเตจิตหุ่นมาหน้าได้เจ็ดโกนไซหรือบอกเขียวนังเตยกรุบกรอมเหมือนที่เป็ดกุฏทับผ่าโลกไอ้เตยประหยัดประหยายเปี้ยสำไรอย่างนี้โกนไซหรือบอกเขียวขมิ้นจมเรียนเตยอาไซห้าเวสราบ้านอาไซห้าเวสราบ้านไอ้เวใจเลยมาเขียวนังไอ้เนี่ยเยจังปีเหมือนที่เป็ดกุฏทับผ่าเขียวสกอลบอกไงเฮ้ยชั่วโมงไอ้นั่นเลยนะหายนายเชื่อไปเจ็บบันดาลขาดเวลากัดปวดหัวพอนายมันเตยหลงงอคลายแบบนี้ดิโกนใส่เครื่องขมิ้นไปเชื่อจบนายดังสำรับการกุ้งกรองมันตีเป็ดมวยดอกทองไปที่มันตีเป็ดก้นท่าบุพ่าเตยแต่ดำนาคาปะต่อบาดตัวใบเชื่อไปเจ็บบันดาลริสเน่ก็ป้องแต่ชูทุนหายตะบานเรียกเก็บโกนระบอกยอมขมิ้นกาแปะปอนเต้แต่โกนระบอกยอมเตยบ่อไรจ้ามวยชั่งน้ำมูลเลียนดอลลาร์เอาไปเติมหมดที่เป็ดคนแต่งปุ๊บแค่ระเบิดบ้านเชื่อไหนหมอเจ้า
hỏi chóp mà toàn chấm hỏi thế này ai con tay được tụng đẹp nó kia tay bỏ đâu còn bật ra hạ thầy hạ bật sạp bát rắm tay này ai vinh sạp ở chỗ bát tập cô hôn mà mến chưa tập cô sạp rắp này mười người đi មន្ទွမ်းតនាឆ្ងាយនៅឡើយទេនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកហ៊ុនសែននៅថ្ងៃទី21កុម្ភៈដល់ដាននេះបានប្រមានប្រើសិទ្ធវេតូលើសេចក្តីថ្លែងការណ៍នៃកិច្ចប្រជុំរវាងអាស៊ានអូស្ត្រាលីដែលនឹងប្រារព្ធឡើងនៅក្នុងខែមិនិនាខាងមុខក្នុងប្រទេសអូស្ត្រាលីការប្រមាននេះបន្ទាប់ពីមានព័ត៌មានលេចឮថាក្នុងកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅទីក្រុងស៊ីដនីនឹងមានការស្ដីបន្ទោសឬគៀបសង្កត់មកលើកម្ព
ក្រុងស៊ីដនីនិងមានការស្ដីបន្ទោសឬគៀបសង្កត់មកលើកម្ពុជានោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានប្រើប្រាស់សិទ្ធិវេតូលើសេចក្តីថ្លែងការណ៍នៃកិច្ចប្រជុំកំពូលរវាងអាស៊ាននិងអូស្ត្រាលីការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះធ្វើឡើងក្នុងពេលដែលលោកជួបសំណេះសំណាលជាមួយនឹងកម្មករកម្មការនីរោងចក្រនៅតំបន់វត្តទឹកថ្លាក្នុងរាជធានីភ្នំពេញបើតាមលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាសេចក្តី
ដូច្នេះក៏មានការបង្គាប់ឬបញ្ជាណាមួយដើម្បីដាក់គំនិតមកលើកម្ពុជាលោកបន្ថែមទៀតថាកម្ពុជាជារដ្ឋអធិបតេយ្យនិងមានសិទ្ធិវេតូនៅក្នុងអាស៊ានហើយគ្មាននរណាម្នាក់ជាយន្តហោះពីស្រុកខ្មែរទៅឲ្យបរទេសស្ដីឲ្យនៅអូស្ត្រាលីទេឯងទៅប្រជុំអូស្ត្រាលីអ្នកមកចលនាយើងណាព្រោះយើងបើសិនជាពេលហ្នឹងកម្ពុជាមិនយល់ព្រមថាកុំចាំបាច់ខ្ញុំគ្រាន់តែលើកហេតុផលប៉ុណ្ណេះ ខ្ញុំថាឆ្នាំ2018នេះខ្ញុំមិនអាចចេញទៅក្រៅប្រទេសបានទេដោយសារតែខ្ញុំជាប់បោះឆ្នោតប៉ុណ្ណឹងមានន័យថាអូស្ត្រាលីមិនអាចសម្រេចនៅការប្រជុំនោះបានទេបើគ្មានកងកម្លាំងស៊ីគឺអត់បានទេសូមប្រាំទៅណាហើយសេចក្តីថ្លែងការណ៍របស់អាស៊ានអូស្ត្រាលីក៏ចេញមកដូចដែរបើសិនជាមានការបង្កប់បញ្ជា ឬការធ្វើសកម្មភាពណាមួយដែលផ្ទុយនឹងឯករាជ្យអធិបតេយ្យភាពនិងការជឿជឿចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាសូមប្រាំទុកឲ្យទៅ គូបញ្ជាថាកិច្ចប្រជុំកម្ពុជាពិសេសរវាងអាស៊ាននិងអូស្ត្រាលីនឹងចាប់ផ្ដើមនៅថ្ងៃទី 12-18-2018ខែមីនាឆ្នាំ2018ក្នុងទីក្រុងស៊ីដនីកិច្ចប្រជុំកម្ពុជានឹងឈានមកដល់នាពេលខាងមុខនេះនឹងមានការចូលរួមពីថ្នាក់ដឹកនាំកម្ពុជារួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីជំរុញឲ្យភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងអូស្ត្រាលីកាន់តែស៊ីជម្រៅជាងមុនថែមទៀតប៉ុន្តែមុនកិច្ចប្រជុំនេះចូលមកដល់ក្រុមប្រឆាំងនឹងរដ្ឋាភិបាលបាន លើកឡើងថានឹងមានការស្ដីបន្ទោសឬគៀបសង្កត់មកលើកម្ពុជាជាពិសេសទៅលើលោកហ៊ុនសែនផ្ទាល់ព្រមទាំងមានគម្រោងធ្វើបាតកម្មប្រឆាំងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថែមទៀត លោកអ្នកស្ដាប់ជាងាកមកសង្គមស៊ីវិលអេសវិញបណ្ដុំអង្គការសង្គមស៊ីវិលនៅថ្ងៃទី21កុម្ភៈបានចេញសេចក្តីថ្លែងការណ៍អំពីវនាវឲ្យច្រានចោលនៅសេចក្តីព្រៀងវិសោធនកម្មលើរដ្ឋធម្មនុញ្ញនិងក្រមប្រមត្តនដោយពួកគេយល់ថាមានការដាក់ទណ្ឌកម្មស្របច្បាប់លើសិទ្ធិនិងសេរីភាពរបស់ប្រជាជនកម្ពុជាការអំពីវនាវនេះធ្វើឡើងស្របពេលដែលព្រឹទ្ធសភាប្រជុំអនុម័តទាំងស្រុងឥតកែប្រែលើច្បាប់ទាំងពីរនិងមុនបញ្ជូនទ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់កម្ពុជាក្នុងការបន្តប្រឆាំងនឹងការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ដែលរៀបចំជូនដោយគុណសម្បូរនៅក្នុងនីតិហេតុការណ៍សំខាន់ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ ដោយឡែកយើងងាកមកក្រមប្រតិបត្តិក៏ដោះមានអានិវិញក្រមប្រតិបត្តិក៏ដោះមាននៅកម្ពុជាត្រូវបានអនុញ្ញាតឲ្យពិនិត្យព្យាបាលនៅមន្ទីរពេទ្យរដ្ឋដោយឥតគិតថ្លៃដោយកម្មកកម្មការិនីដែរនេះបើតាមប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2018ក្នុងជំនួបសួរសុខទុក្ខជាមួយកម្មកកម្មការិនីជាង 15,000 ដីនេះព្រះរាជាណាចក្របកាសជូនបបូនប្រាំទៅបបូនប្រណបត្តិការដោះមីនគ្រប់ទីកន្លែងទាំងអស់ដែលជាអង្គភាពប្រណបត្តិការដោះមីននិងត្រូវបន្តទូនៅកម្ពុជាត្រូវបានទទួលការពិនិត្យព្យាបាលដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យរដ្ឋទាំងអស់
Dương nghiệp một chạp ở rộm chạy ca vinh mạ đốn, ông ca chạy ca bàn xâm rạch đòi chùm nuôi bà chạy kê tế phá lật cao su trò chạy đòi Campuchia, rù miên tàng ốp bà có, xong phía rết nâng bà chạy kê tế này nuôn bì ca phá lật cao su trò chạy Excel, ca bì bật ngay tìm một hết hai cùng phẹt. Chùm mùi khí ní, cửa hôn IK Pelving System khẩu ẩn chạy đi, nâng bà đòi chùm nuôi lưu cùm rôn sạc sạp tiên tốt chùm mùi bì xài ai kê chún, đồng bày thay tòm thân nó chia bà chám nâng chùa chùa đòi bà cao su trò chạy, nông tùm hôn tức bà rạp rộng màn 87,000 đô la Am Nghĩa tranh vì trái ca dự nghiệm một chạp ở rộng thạ vị ca thân ạc rộng chiếc vinh mạ đốn. Môn trời này cửa xuống mà hạ bà tây thà khăn ông mùi chân năm thạ vị ca đòi tạch tuốt để thân ạc chiếc bắt đòi ôi thân ạc mù lờ thán. Bài chỉ trái nơi xa là nâng thà ca nít phụ ấy bạc bóa đòi kênh áp bí vuốt nơi thân ạc rộng chiếc. Có bần tái, xâm rạp xung cung xì vơ dù lờ thá, cả bắt đòi thạ vị ca ní mình toàn miên phiếp bọt bán từ tạm đồng rơi ca chạy sẽ đánh lời. Mà dàng tiết, cô đòi xa tay cả ăn mắt nơi thân ạc chiếc mình sẽ rộp từ tạm xâm ná, rồi bỏ thân ạc rộng từ bà rà mình ốc lưu cầm rung châm nay bỏ trăm chân nắm. Đại thức vội rằng sẽ đòi cầm nay tùm rung một nghĩa xa thị ra nạ. Thuật thị ra, rì ca chút bỏ đồng mình. Các vợ vì mạch cá nâng vì xa hà mạch cá cứ xâm đáy đòi cả bà tê một nghĩa sạch ẩm nách. Còn đôi chứ ca tổ tuôn khó trấu vì rò thạp bị bá từ ai thân nạc rộng chết, nâng cạp tê bị cổ xuống sạp bán từ tạm ổng cập hiếp chùm niên, lơ ca chặt cháy phần này hình ảnh vật thố, nâng ca cụp cổng thôn thiên mà nút chế đám, đâm bây bầm rá đòi ca áp hiếp vót nơi thân nạc rộng chết. Lục sọ xếp tha rò lê khá tì ca cổ xuống hợp thấy, nâng chi án ụ bà thiên cả nạc cầm mạ tì ca chết xâm rạp ca áp hiếp vót tạm bài bà chế thập thấy nơi thân nạc rộng chết. Bạn lực lãng thá, môn trái mùa lực thán tổn ai thà nị tế vị thí cựp cựu hình ảnh vật thốt, miền lạc nạ smốc smánh, lùi tích phơ mần tốn, nâng xóa trả ơn. Sự phát bắt đo nâng ốc, tư giảm tế bản chút chung nền hỏi, mình đã tổn ai thà nị tế vị thí cựp cựu hình ảnh vật thốt bằng dưới, lùm ba, sạm nhằm, lùi tích, tài trái bằng ốc, phơ mần tốn, xóa trả ơn, nâng xóa trả ơn. จำเยื่อสายการบินตะเกียงลังเวียงบินในทีนี้ดับใบอังกฤษรู้ได้ดับเพื่อนนะถ้าบิการปราบปรามออกมันต้องชนะจีเวียงหาถ้าบิการตั้งให้ได้สอนมันต้องชนะจมพัวลอยตั้งแต่ใจสอนนั่งมันฉลอยตบแต่นั่งกุนยุบใบอภิวัตในธนกรมจีนนี้เตร่บานลูกซอนใจประเทศองค์การสัมปวนแก่ในยุพิบสังกงกัมพูชีบานปุญญลท้าปัญหานี้มันแมนเชี่ยกับห้องระบาดธนกรมจีนนุเทแต่เมื่อปีฉบับทวิกามันบอดแบน លោកថាពេលខ្លះការស្នើសុំពីថ្នាក់ក្រោមត្រូវបានឆ្លើយតបយឺតយ៉ាវឬឆ្លើយតបមិនចំទិសដៅក៏ជាឧបសគ្គដល់ការអនុវត្តគម្រោងអភិវឌ្ឍន៍ផងដែរ ការចាយលុយមិនអស់វាមិនមែនជាកំហុសនៅថ្នាក់ក្រោមទេជួនកាលច្បាប់ថាវិការយើងនឹងវាអត់ធ្វើបាត់បែនណាអត់ធ្វើបាត់បែនអញ្ចឹងការណាមិនធ្វើបាត់បែនធ្វើឲ្យប្រព័ន្ធនឹងគឺរឹងកំព្រឹសតែម្ដង ยังให้อาการส้มอนุมัติต้องให้นังกาคลายตอบต้องเวียนการยืดยาวหรือกับเปรตละส้มเหมือนบานต้องเพื่อไอ้แผ่นกาแต่ดมเละแต่นั้นมันอาจจ่ายบานเพราะฉะนั้นจะการอนุมัติบริษัทที่นั่งสอบติดตามแผ่นกาติดหน้ากล้องที่สนามเมาส์จะมาในสกายใจนั่นคือจ่ายเอาให้ลูกซอนใจทาปัญหาลมเข้าทวิกามันซ้อมสลบนังจะอธิปลักระดอลถึกจัดมนตรีละอ้อปอลคือขมิ้นทนเทียนมนุเมียนกุนภิบ ទៅបំរើសេវាសាធារណៈនៅថ្នាក់ក្រមជាតិឡើយលោកថាការនេះគឺជាមិនផុតពីការប៉ះពាល់ដល់ការធ្វើកំណែទម្រង់មុខងារសាធារណៈនោះទេដែលតម្រូវឲ្យមានការធ្វើកំណែទម្រង់ច្បាប់ហិរញ្ញវត្ថុឲ្យបានច្បាស់លាស់និងមានប្រសិទ្ធភាពជាងមុនបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិសម្រាប់អភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រមជាតិឲ្យដឹងថារហូតមកដល់ពេលនេះរដ្ឋាភិបាលបានផ្ទេរថវិកាប្រមាណ2000លានដុល្លារ ដល់ថ្នាក់ក្រមជាតិលើគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធប្រាក់បៀវត្សរ៍បុគ្គលិកកិច្ចប្រតិបត្តិការរដ្ឋបាលនិងការផ្តល់សេវាសង្គមនានា លោកអ្នកស្ដាប់ដោយឡែកអ្នកកាសែតជើងចាស់២រូបមិនទាន់ឯកភាពការឲ្យចំណាត់ថ្នាក់សារព័ត៌មានឯករាជ្យរបស់ CCIM អ្នកកាសែតជើងចាស់២រូបបានបង្ហាញការមិនទាន់យល់ស្របនឹងឯកភាពចំពោះការចាត់ចំណាត់ថ្នាក់របស់ប្រព័ន្ធផ្សព្វផ្សាយ CCIM ដែលបានផ្ដល់ពិន្ទុដល់កាសែតខេមបូឌៀដេលីនិងភ្នំពេញប៉ុស្តិ៍ជាស្ថាប័នព័ត៌មានឯករាជ្យក្នុងចំណោមស្ថាប័នចំនួន30យើងស្ដាប់សារវិសារីកា
មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឬហៅថា CCIM បានចាត់ចំណាត់ថ្នាក់ទៅលើប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាដែលរួមមានទូរទស្សន៍វិទ្យុកាសែតនិងគេហទំព័រចំនួន33ស្ថាប័នក្នុងចំណោមស្ថាប័នទាំង33នោះកាសែត Cambodia Daily កាសែតភ្នំពេញប៉ុស្តិ៍និងវិទ្យុ VOA ត្រូវបានប្រព័ន្ធផ្សព្វផ្សាយ CCIM ផ្ដល់ពិន្ទុខ្ពស់ជាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមិនទទួលរងនៅសម្ពាធណាមួយគណៈដែរសារព័ត៌មាន Fresh News ថានៅក្នុងចំណាត់ថ្នាក់ទាបជាងគេបំផុតនេះបើតាមការបញ្ជាក់ពីលោក Michael Dickinson អ្នកប្រឹក្សាស្រាវជ្រាវឯករាជ្យនៃមជ្ឈមណ្ឌល CCIM នៅក្នុងកិច្ចប្រជុំស្ដីពីការផ្សព្វផ្សាយបញ្ហាប្រឈមនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឆ្នាំ2017នៅសន្តិការ Sunway នៅថ្ងៃទី21ខែកុម្ភៈលោក Michael Dickinson បានបន្តថាការចាត់ចំណាត់ថ្នាក់នេះគឺធ្វើឡើងតាមការស្ទង់មតិទៅលើអ្នកសារព័ត៌មានចំនួន75នាក់ជុំវិញរបាយការណ៍ចាត់ចំណាត់ថ្នាក់នេះត្រូវបានលោកឆៃសុផលអ្នកកាសែតជើងចាស់បានយល់ឃើញថាលោកមិនជំទាស់ចំពោះរបាយការណ៍នេះទេក៏ប៉ុន្តែលោកមានចម្ងល់ថាតើការស្ទង់មតិទៅលើអ្នកសារព័ត៌មានទាំង75អ្នកនោះគ្រប់គ្រាន់ដែរឬទេខណៈដែលអ្នកសារព័ត៌មានទូទាំងប្រទេសដែលមានទាំងរដ្ឋនិងឯកជនមានចំនួនរាប់ពាន់នាក់មកយ៉ាងវិញទៀតលោកមិនដឹងថាតើអ្នកសារព័ត៌មានទាំងនោះមានប៉ុន្មានអ្នកដែលមានទំនោរទៅលើរដ្ឋាភិបាលនិងប៉ុន្មានអ្នកប្រឆាំងហើយនិងប៉ុន្មានអ្នកឯករាជ្យលោកឆៃសុផលបានបន្តថាស្ថាប័នដែលត្រូវបានចាត់ទុកថាឯករាជ្យខាងលើនេះតើឯករាជ្យទៅលើការសម្រេចចិត្តឬឯករាជ្យទៅលើហិរញ្ញវត្ថុឬក៏ឯករាជ្យទាំងពីរចំណុចនេះក៏ត្រូវបានលោកឆៃសុផលទាមទារឲ្យមានការបកស្រាយផងដែរប្រសិនណាបើឯករាជ្យទាំងហិរញ្ញវត្ថុសំខាន់ណាស់ហ្នឹងគឺកាលណាយើងមានហិរញ្ញវត្ថុដោយខ្លួនឯងការសម្រេចចិត្តរបស់យើងក៏វាអូតូម៉ាទិកដែរគឺដោយខ្លួនឯងដែរប៉ុន្តែប្រសិនណាបើយើងនិយាយថាឯករាជ្យប៉ុន្តែយើងទទួលលុយពីម្ចាស់ជំនួយអញ្ចឹងដូច្នេះការដែលឯករាជ្យរបស់យើងនឹងគឺយើងតិចឬក៏ច្រើនគឺយើងក៏មាននានាការទៅរកម្ចាស់ជំនួយដែរអញ្ចឹងកន្លែងនេះគឺនៅតែឆ្លើយមិនទាន់ច្បាស់ចំពោះឯករាជ្យភាពរបស់អ្នកសាព័ត៌មានមិនខុសគ្នាប៉ុន្មាននោះទេសម្រាប់លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាក៏នៅមិនទាន់យល់ស្របចំពោះរបាយការណ៍ស្ដីអំពីការចាត់ចំណាត់ថ្នាក់លើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសម្រាប់ឆ្នាំ2017នេះដែរអីខ្ញុំមើលឃើញបាញ់មិញដូចជាមានចំណុចជាច្រើនដែរដែលខ្ញុំគិតថាមិនទាន់យល់ស្របជាមួយការសវេហ្នឹងពីព្រោះខ្ញុំក៏អត់ទាន់ដឹងច្បាស់ទេថាគាត់យក sample ហ្នឹងពីណាខ្លះគាត់ជ្រើសរើសមកពីណាដោយលោកសផលគាត់សួរមិញអញ្ចឹងខ្ញុំអត់ទាន់ដឹងនឹងថាគាត់ជ្រើសរើសមកពីក្រុមសារព័ត៌មានដែរឬទេឬមានលក្ខណៈបែបជាសាសដែរឬក៏កម្រិតណាណាលោកណូវីនាយកប្រតិបត្តិផ្សព្វផ្សាយ CCIM បានបញ្ជាក់ថាលោកទទួលស្គាល់ចំពោះការសម្ភាសន៍មានទំហំតិចប៉ុន្តែលោកមិនឯកភាពចំពោះចំនួនដែលច្រើនលើសលប់ដែលផ្ដល់ដោយខាងក្រសួងឬក៏អ្នកណាផ្សេងទៀតនោះដែរលោកបានបន្ថែមថាការចាត់ចំណាត់ថ្នាក់នេះគឺធ្វើឡើងតាមបច្ចេកទេសវិទ្យាសាស្ត្ររបស់អ្នកស្រាវជ្រាវឯករាជ្យចំពោះការសិក្សាស្រាវជ្រាវនេះគឺអ្នកប្រឹក្សាយោបល់ឯករាជ្យគេធ្វើឡើងជាលក្ខណៈឯករាជ្យហើយតាក់ទងជាមួយនឹងការជ្រើសរើសសំណាក់នៃការធ្វើសម្ភាសន៍នេះក៏អាស្រ័យទៅលើលក្ខណៈបច្ចេកទេសជាលក្ខណៈវិទ្យាសាស្ត្ររបស់ខាងអ្នកសិក្សាស្រាវជ្រាវដែរណាខ្ញុំទទួលស្គាល់ថាចំទំហំនៃអ្នកដែលយើងបានសម្ភាសន៍គឺវាមានចំនួនតិចមែនក៏ប៉ុន្តែបើសិនជាយើងពិនិត្យអំពីអ្នកសាព័ត៌មានអាជីពដែលកំពុងធ្វើការនៅក្នុងប្រទេសកម្ពុជានេះខ្ញុំក៏មិនឯកភាពចំពោះចំនួនដែលច្រើនលើសលប់ដែលផ្ដល់ដោយខាងក្រសួងឬមួយក៏ខាងអ្នកផ្សេងទៀតដែរសូមបញ្ជាក់ថារបាយការណ៍ក៏បានបង្ហាញថាមានអ្នកសារព័ត៌មានត្រឹមតែ 11% ប៉ុណ្ណោះដែលនិយាយថាប្រព័ន្ធផ្សព្វផ្សាយកម្ពុជាដើរតាមទិសត្រូវពោលគឺថយចុះ 71% បើធៀបទៅនឹងឆ្នាំ2015លោកអ្នកស្ដាប់យើងងាកមកតម្លៃប្រេងសាំងនៅកម្ពុជាវិញម្ដងតម្លៃប្រេងសាំងលក់រាយនៅកម្ពុជាបានបន្តធ្លាក់ចុះម្ដងបន្តិចមកត្រឹម3850រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងធម្មតានិងមានតម្លៃ3600រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងម៉ាស៊ូតតម្លៃត្រូវលក់រាយនេះនឹងត្រូវអនុវត្តសម្រាប់ការលក់ចាប់ពីថ្ងៃទី22កុម្ភៈដល់ថ្ងៃទី1ខែមិនិលឆ្នាំ2018នេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅរសៀលថ្ងៃទី21ខែកុម្ភៈគូបញ្ជាក់ថាកាលពីអំឡុងថ្ងៃទី12ដល់ថ្ងៃទី21ខែកុម្ភៈប្រេងសាំងធម្មតាមានតម្លៃ3950រៀលក្នុង1លីត្រនិងប្រេងសាំងម៉ាស៊ូតមានតម្លៃ3750រៀលតម្លៃនេះបានធ្លាក់ចុះ50រៀលបន្ទាប់ពីតម្លៃប្រេងសាំងធម្មតាបានហក់ឡើងរហូតដល់4000រៀលក្នុង1លីត្រនិងមានតម្លៃ3800រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងម៉ាស៊ូតកាលពីអំឡុងចន្លោះថ្ងៃទី2ដល់ថ្ងៃទី11ខែកុម្ភៈព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOA FM
ព័ត៌មានអន្តរជាតិចាលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានជាតិជាបន្តនេះជាព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិរបស់យើងថ្ងៃនេះតើដំណើររឿងកូរ៉េខាងជើងដើរដល់ណាហើយកូរ៉េខាងជើងលុបចោលកិច្ចជំនួបជាមួយអនុប្រធានាធិបតីអាមេរិកនៅកូរ៉េខាងត្បូងពេលចូលរួមក្នុងពិធីបើកព្រឹត្តិការណ៍ប្រកួតកីឡាអូឡាំពិកនៅកូរ៉េខាងត្បូងកូរ៉េខាងជើងក៏គ្រោងជួបជាមួយអនុប្រធានាធិបតីអាមេរិកដែរដើម្បីពិភាក្សាពីការងារមួយចំនួនប៉ុន្តែកិច្ចជំនួបនេះត្រូវលុបចោលវិញភ្លាមៗដោយសារតែលោកអនុប្រធានាធិបតីនិយាយប៉ះពាល់ដល់កូរ៉េខាងជើងយើងស្ដាប់ពេញផ្សេងរាយការណ៍បាទទោះបីជាបានចូលរួមនៅក្នុងពិធីបើកព្រឹត្តិការណ៍ប្រកួតកីឡាអូឡាំពិកជាមួយគ្នានៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី9កុម្ភៈក៏ពិតមែនប៉ុន្តែមន្ត្រីតំណាងប្រទេសកូរ៉េខាងជើងនិងអាមេរិកមិនបានពិភាក្សាគ្នាឡើយសូម្បីតែមួយម៉ាត់មន្ត្រីអាមេរិកដឹកនាំដោយលោកអនុប្រធានាធិបតី Mike Pence ចំណែកកូរ៉េខាងជើងដឹកនាំដោយលោកប្រមុខរដ្ឋ Kim Jong Nam និងប្អូនស្រីបង្កើតលោក Kim Jong Un អ្នកស្រី Kim Yo Jong តាមពិតទៅមន្ត្រីកូរ៉េខាងជើងក៏គ្រោងនឹងជួបពិភាក្សាការងារជាមួយភាគីអាមេរិកពេលចូលរួមនៅក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកក្នុងប្រទេសកូរ៉េខាងត្បូងដែរប៉ុន្តែកូរ៉េខាងជើងបានលុបចោលផែនការនេះវិញភ្លាមៗកិច្ចប្រជុំគ្រោងធ្វើឡើងនៅថ្ងៃទី10កុម្ភៈសល់2ម៉ោងប៉ុណ្ណោះត្រូវចាប់ផ្ដើមតែកូរ៉េខាងជើងបានប្រកាសលុបចោលវិញកូរ៉េខាងជើងពីមុនឡើយរំពឹងថាកិច្ចពិភាក្សានឹងទទួលបានលទ្ធផលល្អហើយសង្ឃឹមអនុប្រធានាធិបតីអាមេរិកនឹងបន្តអរិយាប័ត្រចំពោះសារគម្រាមនិងថ្កោលទោសលើកូរ៉េខាងជើងកន្លងមកតែអ្វីដែលខកចិត្តគឺព្រោះតែលោកអនុប្រធានាធិបតីផេនថ្កោលទោសពីការរំលោភសិទ្ធិមនុស្សហើយប្រកាសចំហចង់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីលើកូរ៉េខាងជើងទើបកូរ៉េខាងជើងដែរចេញពីកិច្ចចរចានេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យរបស់លោកអនុប្រធានាធិបតីនៅក្នុងសេចក្តីថ្លែងការណ៍អ្នកនាំពាក្យបន្ថែមថាកូរ៉េខាងជើងនឹងធ្វើឡើងទៅតាមអ្វីដែលលោកគីមជុងអ៊ុនចង់បានដើម្បីលាងសម្អាតរបបឃាតកម្មប្រហែលនោះហើយគឺជាមូលហេតុដែលពួកគេដើរចេញពីការប្រជុំឬប្រហែលពួកគេមិនស្មោះត្រង់ក្នុងការអង្គុយពិភាក្សាគ្នាក៏ថាបានសូមបញ្ជាក់ថាភាពតានតឹងរវាងអាមេរិកជាមួយនឹងកូរ៉េខាងជើងបានផ្ទុះឡើងខ្លាំងកាលពីឆ្នាំ2017ដោយទាំងមេដឹកនាំអាមេរិកនិងកូរ៉េខាងជើងបានវាយប្រហារដោយពាក្យសម្ដីធ្ងន់ធ្ងរដាក់គ្នាលោកដូណាល់ត្រាំប្រកាសចង់ប្រើយោធាបង្ក្រាបកូរ៉េខាងជើងផងក្រោយលោកគីមជុងអ៊ុនប្រកាសពីជោគជ័យនៃការធ្វើតេស្តមីស៊ីលបាញ់ដល់ទឹកដីអាមេរិកលោកគីមថាមីស៊ីលរបស់កូរ៉េខាងជើងពិតជាអាចបាញ់មិនអោយខុសសូម្បី1មីលីម៉ែត្រនៃដែនដីរបស់អាមេរិកបើសិនអាមេរិកនៅបង្ករឿងមិនឈប់ឈរយើងងាកមកចាប់អារម្មណ៍លោកដូណាល់ត្រាំបន្ទាប់ពីមានហេតុការណ៍បាញ់សម្លាប់មនុស្សជាបន្តបន្ទាប់កើតឡើងនៅអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានចេញបញ្ជាឲ្យហាមឃាត់លើសម្ភារៈដែលអាចប្រើប្រាស់ជាការកែច្នៃកំភ្លើងធម្មតាទៅជាកំភ្លើងយន្តលោកក៏ស្នើឲ្យត្រួតពិនិត្យលើប្រវត្តិអ្នកទិញកំភ្លើងយកទៅប្រើផងដែរពេញផែងរាយការណ៍ជូនប៉ាដេមីននេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាលោកបានចុះហត្ថលេខាលើប័ណ្ណបញ្ជាថ្មីមួយហាមប្រាមការប្រើប្រាស់សម្ភារៈអាចកែច្នៃជាកំភ្លើងបាញ់បានច្រើនគ្រាប់ក្នុងរយៈពេលខ្លីលោកត្រាំលើកឡើងបែបនេះនៅក្នុងកិច្ចប្រជុំមួយនៅសេតាវិមានកាលពីថ្ងៃអង្គារក្រោយលោកនិយាយពីការបាញ់ប្រហារនៅសាលារៀនក្នុងរដ្ឋ Florida សប្តាហ៍មុនបានសម្លាប់មនុស្សជាច្រើននាក់លោកត្រាំថ្លែងដូចនេះថាយើងត្រូវធ្វើកិច្ចការច្រើនទៀតដើម្បីការពារកូនកូនរបស់យើងសុវត្ថិភាពនៅក្នុងសាលារៀនគឺជាបញ្ហាអន្តរជាតិរបស់រដ្ឋាភិបាលលោកបញ្ជាក់បន្ថែមថាបានចុះហត្ថលេខាលើអនុស្សរណៈមួយដឹកនាំអគ្គរដ្ឋអាជ្ញាដើម្បីស្នើប័ណ្ណបញ្ជាហាម5រាល់ឧបករណ៍ទាំងអស់ដែលអាចកែច្នៃកំភ្លើងស្របច្បាប់ទៅជាកំភ្លើងយន្តលោកត្រាំសង្ឃឹមថាប័ណ្ណបញ្ញត្តិសំខាន់ៗនឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗលោកដូណាល់ត្រាំអាចបង្ហាញពីការដាក់បំរាមនៅពេលនេះដើម្បីបង្វែរការរិះគន់កន្លងមកដែលចោទប្រកាន់ថាលោកគ្មានបំណងណែនាំឲ្យរដ្ឋបន្តការត្រួតពិនិត្យការប្រើប្រាស់កាំភ្លើងចន្លោះពេលមានការទទូចឲ្យគ្រប់គ្រងការប្រើកាំភ្លើងយ៉ាងតឹងរ៉ឹងបំផុតក្រោយមានការបាញ់ប្រហារកើតឡើងជាបន្តបន្ទាប់ក្នុងទឹកដីអាមេរិកសរសេរនៅលើប្រព័ន្ធ Twitter កាលពីថ្ងៃអង្គារលោកត្រាំនិយាយថាមិនថាគណៈបកសាធារណរដ្ឋឬគណៈបកប្រជាធិបតេយ្យឡើយត្រូវតែផ្ដោតសំខាន់លើការពង្រឹងការត្រួតពិនិត្យប្រវត្តិឲ្យច្បាស់លាស់អ្នកដែលចង់ទិញកាំភ្លើងយកទៅប្រើ
จะบรรทออปีประธานาธิบดีสหรัฐอเมริกายังเงี่ยมกบรรทอประธานาธิบดีฟิลิปปินส์อันนี้วิ่งโลกประธานาธิบดีฟิลิปปินส์โรดริโกโดยแต่เตะบานสหกุมเซอร์กาสมงัดอเมริกาดัมไลท่าดัมแนงอเนกคมเรียมกมไฮมุยดอลลัตติประเทศธิปไตยกาบิซาปดามุนสหกุมเซอร์กาสมงัดบังการลางดาวตีพเนงเยสหป้วนจะจำนวนดับประมุยบันดาชมูลโลกโดยแต่เตจะเมดักนอมมวยรูปเนออาเซียคเนและบรรทออการกมเรียมกมไฮดอลลัตติประเทศธิปไตยหนึ่งเซตมนุโลกโดยแต่เตบานรองการิกุลจิยูมกไฮโดยซาแต่การสำหรับมนุษย์กราวประป้อนตุลาการนังการรุมลบเสร็จมนุษย์ขนองสงเครียมประช่างเครื่องยนต์มนุษย์เชียงบุญปอนเนตระบันสำหรับโดยซาโยตเนกาบังกราบเครื่องยนต์นี้จับตังปิคายกากดาชนามปีป้อนดับประมุยบรรทายลูกโดยแต่เต้บานจันเจ้ารอการจอดประกันแตงอนุขยมปอดป้วนดำเนินลื่นรอฮะหนึ่งชั่วโมงหล่อจูนลูกเนี้ยอย่างเพื่อประกอบมันตรำแต่ปอดดำเนินกากรมแสนอบรุ้มนั่งจำแนกดังสมัยไหมสืบบานสายจูนจีเรียงรอไงเอาไว้ได้บิสัยเตือนนู้ขยมจะเชิงไอ้ขนมกาบซอกสายเป็นกิจกรรมเสบากรรมเตออัตเตอร์จุนระบาลูกเนี้ยอย่างมิตรประสิทธิภาพวัดชื่อวิโยเอฟเอ็มจะได้กูฟร้าปอดดำเนินกรมแสนหนึ่งได้กูซอกสายเป็นกิจกรรมระบาลูกเนี้ยตุ้มเนี้ยตุ้มนมสายตามระยะเล็ก077 6085 88 016 367 71ព្រះមេអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូស្ដីអំពីសង្គមស៊ីវិលជាង60អំពាវនាវឲ្យច្រានចោលគម្រោងកែរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌបន្តមកគឺជានីតិភ្ញៀវប្រចាំសប្ដាហ៍ដែលរៀបចំជូនដោយអ៊ុនសុកឡាសុកឡានឹងលើកឡើងស្ដីអំពីលោកវុនពៅថាការងារសង្គមមិនអាចខ្លាយជាអ្នកមានតែបានជួយអ្នកទុនសោយបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់បណ្ដុំអង្គការសង្គមស៊ីវិលនៅថ្ងៃទី21កុម្ភៈបានចេញសេចក្តីថ្លែងការណ៍អំពីវនាលឲ្យច្រានចោលនៅសេចក្តីព្រៀងវិសោធនកម្មលើរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌដោយពួកគេយល់ថាមានការដាក់ទណ្ឌកម្មស្របច្បាប់លើសិទ្ធិនិងសេរីភាពរបស់ប្រជាជនកម្ពុជាការអំពីវនាលនេះធ្វើឡើងស្របពេលដែលព្រឹទ្ធសភាប្រជុំអនុម័តទាំងស្រុងឥតកែប្រែលើច្បាប់ទាំងពីរនិងមុនបញ្ជូនទៅព្រះមហាក្សត្រប៉ុន្តែសម្រាប់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាយល់ថាការអំពីវនាលដូចជាគាំទ្រឲ្យការប្រមាថព្រះមហាក្សត្រនិងការបើកផ្លូវឲ្យបរទេសឈ្លានពានមកលើកម្ពុជាជាបន្តសូមលោកអ្នកនាងស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគួនសម្បូរដូចតទៅក្រុមអង្គការសង្គមស៊ីវិលប្រមាណ64តាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនកម្រាស់5ទំព័របានចាត់ទុកសេចក្តីព្រៀងវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌគឺជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរទៅដល់សិទ្ធិមនុស្សសេរីភាពមូលដ្ឋាននិងធ្វើឡើងដើម្បីដាក់គំនាបបន្ថែមទៀតទៅលើបុគ្គលឬស្ថាប័នណាដែលហ៊ានមានមតិផ្ទុយទៅនឹងរដ្ឋាភិបាលបើយោងតាមសេចក្តីថ្លែងការណ៍ដដែលក្រុមអង្គការសង្គមស៊ីវិលបានធ្វើការប៉ាន់ប្រមាណថាការធ្វើវិសោធនកម្មច្បាប់ទាំងអាចជាអាវុធបន្ថែមទៀតរបស់រដ្ឋាភិបាលដែលមានគោលដៅលុបបំបាត់ទម្រង់តវ៉ាដោយសន្តិវិធីពហុនិយមនិងការពិភាក្សាបើកចំហដូច្នេះក្រុមអង្គការសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសេរីភាពរបស់ប្រជាជនកម្ពុជាដែលទទួលបានការការពារដោយច្បាប់និងព្រមទាំងអំពាវនាវឲ្យភាគីពាក់ព័ន្ធច្រានចោលនៅសក្តីព្រៀងវិសោធនកម្មច្បាប់ទាំងពីរខាងលើនេះការអំពាវនាវរបស់ក្រុមអង្គការសង្គមស៊ីវិលធ្វើឡើងស្របពេលដែលសក្តីព្រៀងវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌត្រូវបានប្រសិទ្ធិជាតិប្រជុំអនុម័តដោយឥតកែប្រែមុនបញ្ជូនទៅស្ថាប័នព្រះមហាក្សត្រឡាយប្រហ័សដាក់ឲ្យប្រើប្រាស់សម្រាប់រដ្ឋាភិបាលកម្ពុជាធ្លាប់បានលើកឡើងហើយថាការស្នើឲ្យមានវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញគឺផ្អែកទៅលើហេតុផលចាំបាច់ចំនួន3គឺទី1ដើម្បីប្រឆាំងទៅនឹងការជ្រៀតជ្រែកពីខាងក្រៅទី2ដើម្បីដំកល់ផលប្រយោជន៍ជាតិជាធំនិងទី3ដើម្បីកែសម្រួលរចនាសម្ព័ន្ធសមាជិកភាពរដ្ឋាភិបាលកម្ពុជាដែលកន្លងមកធ្លាប់តែមានការរិះគន់ថាមានសមាជិកច្រើនសម្ពីងសម្ពងពេកដែលឡែកសម្រាប់សក្តិព្រៀងវិសោធនកម្មលើក្រមព្រហ្មទណ្ឌគឺដើម្បីធានាលើក
ហើយបីដូចជាការគ្រប់គ្រងឲ្យមានការច្រានចោលពីសំណាក់សង្គមស៊ីវិលហាក់បីដូចជាការគ្រប់គ្រងឲ្យមានការប្រមាថទៅដល់អង្គព្រះមហាក្សត្រនឹងបើកផ្លូវឲ្យបរទេសឆ្លៀនពៀនមកលើកម្ពុជាលោកសុកអេសានសង្កត់ធ្ងន់ទៀតថាការរៀបចំច្បាប់ពេលនេះមិនមែនជាការគម្រាមកំហែងទៅលើបុគ្គលឬស្ថាប័នណាមួយទេយើងអនុវត្តនៅរបបប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញហើយទៅលើបង្កើនប្រតិកម្មជាតិជួយសេចក្តីថ្លៃថ្នូររបស់ព្រ
ចាប់ពីកម្មចាប់ដាក់ទូនអ្នកប្រមាទព្រះមហាក្សត្រមានតែគាត់ទាំងអស់នោះគាត់ចង់គាត់គ្រប់ត្រួតដល់អ្នកប្រមាទព្រះមហាក្សត្រដូចការប្រមាទដល់ព្រះមហាក្សត្រវាមានន័យថាជាប្រមាទដល់ប្រជាជនទូទាំងប្រទេសដែលបានគោរពបកូលណាជាអង្គជាជីវិតលើដំបូងថាជាបរិសុទ្ធតែមួយនៅក្នុងប្រទេសកម្ពុជា ยังบอกประมาณไปเชื่อโบราณไทยอันนั้นก็เชื่อประมาณที่เชื่อใจในการเชื่อบัดอาดอมการเรียบจำฉบับนี้มันมีการกำเริงกำแหงแต่เลยบอกโกลนามวยเตสำหรับอ๋อแต่อันนั้นเรียนกำเริงกำแหงเนี่ยนั่นคือถักเรียนตกจนมุนเนี่ยนาประมาณเรื่องมหาศาลแต่คือตัวโตยังเติมตัวกระลองเติมเราถักตอนนู้นยืนเรียน ใจเนี่ยถ้าองค์พระมหากษัตริย์นั้นอาญาหน้าผมเรียมเปียบานที่ก็เป็นแท้เวียนมันก่อนเรียนมีตราหน้ามุ้ยทำไมดักตุ้งเนี่ยในประมาณพระมหากษัตริย์หนึ่งเช่นการได้ติดจอมเทวิสัตว์นักการชุบอับดับไปดักตุ้งเนี่ยประมาณพระมหากษัตริย์อันนั้นเจียการหรือตุ้งการระบอบริจีนในช่วงมาใส่รัฐธรรมนูญให้ก็ดูเจียการตรงเรื่องละทิเจตุกายหนึ่งเดียร์วันได้ไหม โซมจำเรียบจูนท่าสำหรับรัฐธรรมนูญกัมพูชาเติร์กบานเทวิสัตนกรรมจำนวนใบเลือกรุ่นหมกหอยการเทวิสัตนกรรมเลือกดำบงเติร์กบานรัสเพียอนุมัติกาปีคายกักดาชนะมวยป้อนประมุ่นรายการสับบุญเนียสมัยประชุมสับเพียนิตกาตีมวยหายกำรงปัจจุบันนี้เชียร์การเทวิสัตนกรรมเลือกตีประมุ่นเมตราได้เติร์กเทวิสัตนกรรมนุรุมีนเมตรา30บุญไม่เมตรา40ปีเมตรา40ประมุ่นเมตรา50ใบนังเมตรา100 ดอกประบายทำไมในรัฐธรรมนูญขนองจำนำปราเมตรามีนเมตราจำนวนปีในสกเดเปลี่ยนรัฐธรรมนูญรัฐบาลบันพลาดประตูเปี้ยนดังดอกเคลียหายมีเมตราใบเตี้ยในสกเดเปลี่ยนรัฐบาลบันเหมือนแทมกัตถาคันมวยจำนวนแต่ตอนแต่นังพ่อประยชน์ระบอบกัมพูชีรวมแตงกาประช่างแต่นังบอร์เตได้เชื่อใจโจกกาปฏิคณงระบอบกัมพูชี จำในอาการทวิสัตนกรรมเลือกรอมปรุงตอนเว้ยเมียนเมตราไม่บานใจปีกาประมาทเลือกองพระมหากษัตริย์ได้เติร์ดต้นเตี้ยโตดับปวนตะเนียเกียปีมวยชนะเติร์ดพรำชนะนังปีในจีประปีปีเลียนเรียลเติร์ดดับเลียนเรียล จมปูนิเตบกอลก็เติร์บานปั้นเตียโตปินในจีประจำนวนดับเลียนเรียลเติร์ห้าสับเลียนเรียลพร้อมแต่งตัวบรรเทาโมจำนวนติดขนองการในได้ตลาการโรคเคินทามเมียนปีรถเปียปอนแต่นังกาประมาทจมปูองแปรมหาศาสตร์ปฏิกาในโยบายเศรษฐกิจนึ่งสังคมมีนสายจูนเรียงรถไงในขนมกัมพูชีปอดมินเปรตจับปีมองประมุยดอมมองประปีเปรตไงจับปีมองดอกปีดอมมองมือระเสียลเปรียงเงียด จะไปมองประมุ่ยดอมมองประปีหยุบวัดชิวขมายอ่อนแตรจิตวิโยแอบอ๋มปอดมีนเชียนหมกนิตีเหนียวประจันสัปดาห์โลกบอลเปิลจะโกนกัมเปียขนมครัวซาไกรกรอมุ้ยธนาคารกัมพูชาลูกทมดังใดลูกบอลสมรัยทัวดำนาหมกขนมปิ้งดำใบสวงโรกางเงือกเฟือขนมเนียมจะกรรมกรรงจะหนังบานเรียนประหดจอบปัญญาบัตรภายในฉบับเนื้อชนะปีปอนด์ปีผ่องได้ บรรจบอาชีพเชียร์กรรมกรรงจะลูกเงี่ยหมกประกอบระบอบจีเนอรถมอเตอร์ดบอมลงเปลประกอบระบอบจีเนอรถมอเตอร์ดบโลกบานเมื่อเคยปิดตกลมบ้าระบอบเนอรถมอเตอร์ดบโดยเคลียเติบสำหรับบังการสมาคมประชีพไตไอเกเรียในเศรษฐกิจกล่าวประพ้นในชนามปีปอนปรำในขนงการบังเป็นการเงี่ยสังคมระยะเปลี่ยงดับชนามนี้ลูกวอนเปิลทรวบเติร์บ้านเกจับคมคลวนในขนงปนทะเลเกียประมาณปรำขายผ่องได้ลูกวอนเปิลได้ปัจจุบันมีอายุ48ปีบรรทลายกล่าวประชุมวิโยธาบัตรการเงี่ย จูประเทศในการลุ่มบ้ามันอาจว่าอาชีพเพียบครูซาลอประสาคดิแต่ลูกมันได้กระจังบ่บังเลยปุ๋ยลูกเนื้อแต่บรรโตบำราการเงี่ยสังคมดอดเดลดับใบรวมจำนวนช่วยเนี่ยตุนเซาจีบรรโตสมดุลในนิ้งดับกิจสัมผัสระเบียงอุ่นสกแลนังลูกวอนเปิลประเทศสมาคมประชีพไตไอเกเรียในเศรษฐกิจกล่าวประพ้นในขนมนิติพิเยวประจำสัปดาห์ด้วยต่อเติม
ខ្ញុំមកជំរាបសួរលោកអវ៉ាន់ពៅចា៎បាទមានសួរចា៎ខ្ញុំសូមអរគុណលោកវ៉ាន់ពៅដែលបានចំណាយពេលផ្ដល់កិច្ចសន្ទនាជាមួយនឹងវិទ្យុវិយោនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍របស់យើងនៅសប្ដាហ៍នេះចា៎ខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកវ៉ាន់ពៅគឺជាប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយអ្វីដែលនេះខ្ញុំចង់រំលឹកជូនទៅកាន់លោកអ្នកស្ដាប់ដែរនោះគឺលោកវ៉ាន់ពៅគឺជាកូនពៅក្នុងចំណោមបងប្អូន5នាក់ដែលមានស្រុកកំណើតនៅភូមិក្រសាំងពុលឃុំដើមមានស្រុកព្រៃឈរខេត្តកំពង់ចាមលោកជាកូនកំព្រាឪពុកដែលកំព្រាតាំងពីនៅកុមារភាពហើយដោយសារតែស្ថានភាពគ្រួសារលំបាកលោកក៏បានមកស្វែងរកការងារធ្វើនៅភ្នំពេញនៅអំឡុងឆ្នាំ1998ជាក្នុងនាមជាកម្មកររោងចក្រនិងរហូតបង្កើតជាសហជីពក្នុងរោងចក្រអ្វីដែលខ្ញុំចង់រំលឹកលោកវ៉ាន់ពៅក្រោយពីបង្កើតសហជីពនេះលោកក៏ត្រូវបានគេបណ្ដេញចេញពីការងារអញ្ចឹងកាលនោះតើជាមូលហេតុអ្វីដែលទៅចា៎កាលពីខ្ញុំបង្កើតអាជីពគេបណ្ដឹងចេញពីការងារនៅពេលនោះដោយសារយើងតវ៉ាពីសិទ្ធិនិងអបយ័យរបស់កម្មករចឹងហើយនៅពេលនោះក៏ខ្ញុំត្រូវបានគេបណ្ដឹងចេញពីការងារតែម្ដងចា៎លោកមានការតស៊ូមតិយ៉ាងណាទេឬក៏បន្ទាប់ពីបណ្ដឹងនឹងហើយលោករំលាយសហជីពនឹងចោលតែម្ដងបន្ទាប់ពីគេបញ្ឈប់ពីការងារមកខ្ញុំបានដាក់ពាក្យបង្ដឹងទៅក្រសួងការងារដែរកាលនោះប៉ុន្តែយើងឃើញថាมันមានដំណោះស្រាយអ្វីទេសម្រាប់ពួកខ្ញុំចាហើយតមកបានខ្ញុំឈប់ធ្វើការពីផ្នែកវិស័យកាត់ដេរហ្នឹងទៅចាចាបន្ទាប់ពីឈប់បម្រើការងារជាកម្មកររោងចក្រហ្នឹងលោកក៏មកប្រកបរបរថ្មីមួយទៀតជាអ្នករត់ម៉ូតូឌុបចាបាទខ្ញុំចាំមិនខុសទេគឺអាជីពជាអ្នករត់ម៉ូតូឌុបនោះហើយដែលធ្វើឲ្យលោកសម្រេចបង្កើតជាសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅឆ្នាំ2005ចាមូលហេតុអ្វីបានជាលោកសម្រេចបង្កើតសមាគមនេះដែរចាមូលហេតុដែលខ្ញុំបង្កើតសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធកាលពីឆ្នាំ2005នោះដោយសារយើងមើលឃើញភាពអយុត្តិធម៌របស់អ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធអ្នករត់ដោះនោះគឺថាมันមានអ្នកណាយកចិត្តទុកដាក់ពាក់ទៅនៅពេលដែលគាត់គ្រោះថ្នាក់ចរាចរណ៍ទៅមន្ទីរពេទ្យគេអត់ខ្វាយខ្វល់នៅពេលគាត់អត់លុយអញ្ចឹងហើយនៅពេលដែលចោលក្មួយវាយគាត់ពីយុបប្រលប់ផំម៉ូតូឬក៏ក្មេងកាងវាយយកលុយឃើញទៅប្តឹងអាជ្ញាធរមានសមត្ថកិច្ចมันមានអ្នកណាយកចិត្តទុកដាក់ទាល់តែសោះមានន័យថាក្រុមគាត់ត្រូវបានគេផាត់ចាញ់ពីសង្គមដូច្នេះហើយបានវាយើងខ្ញុំបង្កើតសមាគមនៅពេលនោះមកបាទពាក់ព័ន្ធទៅនឹងលោកវ៉ាន់ពៅគឺរសជាតិជីវិតរយៈពេលជាង40ឆ្នាំនេះលោកក៏ធ្លាប់ត្រូវបានគេចាប់ឃុំខ្លួនដាក់នៅក្នុងពន្ធនាគាររយៈពេលបើខ្ញុំចាំមិនខុសទេប្រហែលជា5ខែផងដែរដោយសារតែការចូលរួមក្លំមើលកម្មកររោងចក្រទាមទារដំណឹងប្រាក់ខែកាលពីចុងឆ្នាំ2013ដែលតើលោកធ្លាប់គិតទេថានឹងបោះបង់នៅការតស៊ូការពារទាមទារសិទ្ធិកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងតាមរយៈការជួបការលំបាកជាច្រើននៅក្នុងឆាកជីវិតរបស់លោកនឹងចាសម្រាប់ខ្ញុំអត់បោះបង់ចោលពេលវេលាកម្មរបស់ខ្ញុំទេគឺខ្ញុំនៅតែមានពេលវេលាកម្មជួយទៅដល់កម្មករវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដដែលគឺខ្ញុំអត់បោះបង់ចោលពេលវេលាកម្មនឹងការងាររបស់ខ្ញុំទេហើយខ្ញុំមានទស្សនវិស័យមួយទៀតគឺចង់ឃើញកម្មករទទួលបានយុត្តិធម៌មានប្រាក់ខែសមរម្យនិងលក្ខខណ្ឌការងារល្អនិងសេចក្តីថ្លៃថ្នូរនៅក្នុងសង្គមហើយត្រូវបានទទួលស្គាល់យកចិត្តទុកដាក់ពីសង្គមនេះគឺជាទស្សនវិស័យរបស់ខ្ញុំបាទចា៎សម្រាប់លោកវ៉ាន់ពៅតាមដែលការកត់សម្គាល់មកគឺខុសពីបុគ្គលមួយចំនួនដែលពួកគាត់ងាកទៅប្រកបរបរផ្សេងផ្សេងដើម្បីចិញ្ចឹមជីវិតនិងស្វែងរកប្រាក់ចំណេញដើម្បីទ្រទ្រង់ការរស់នៅក៏ដូចជាក្រុមគ្រួសាររៀងខ្លួនប៉ុន្តែសម្រាប់លោកវ៉ាន់ពៅដែលមានដើមកំណើតជាគ្រួសារកសិករក្រីក្រម្នាក់ដែរហេតុអ្វីក៏មិនងាកទៅធ្វើកិច្ចការងារផ្សេងផ្សេងដែលទទួលបានផលប្រយោជន៍ច្រើនជាងនេះជាជាងការដើរធ្វើការតស៊ូមតិរហូតដល់មានការចាប់ឃុំខ្លួនអីនឹងចាក្នុងសំណួរនេះគឺខ្ញុំមានសេចក្តីរីករាយគឺជាសំណួរមួយដែលបានចាក់ដោតនៅក្នុងបេះដូងរបស់ខ្ញុំតែម្ដងមានន័យថាគឺជាសំណួរដែលបង្ហាញពីចរិតធម្មជាតិរបស់ខ្ញុំគឺខ្ញុំធម្មជាតិរបស់ខ្ញុំគឺចង់តែជួយមនុស្សធម្មទាំងពួងដែលតែងតែរងគ្រោះពីភាពអយុត្តិធម៌ផ្សេងផ្សេងហើយនឹងខ្ញុំតែងតែចង់ឃើញអ្នកនៅជំនវិញខ្ញុំទទួលបានសេចក្តីសុខទទួលបានការរីកចម្រើនរុងរឿងទាំងអស់ហ្នឹងហើយនឹងទទួលបានការគោរពសិទ្ធិគ្រប់គ្នាហើយដូចនេះហើយបាទពីខ្ញុំមិនទៅប្រកបមុខរបរផ្សេងដើម្បីមានបានលៀបការៈផ្ទាល់ខ្លួនទេអញ្ចឹងហើយខ្ញុំ
នៅតែធ្វើការដើម្បីបម្រើកម្មករជំនាញបែបនេះហ្នឹងហើយគឺជាអ្វីដែលជាផ្នែកកំណត់របស់ខ្ញុំបាទចា៎តើលោកអាចជម្រាបជូនលោកអ្នកស្ដាប់បានដែរទេអំឡុងពេលនេះស្ថានភាពគ្រួសារលោកវ៉ាន់ពើមានលក្ខណៈល្អប្រសើរជាងមុនកម្រិតណាដែរហើយចា៎ពាក់ទងទៅនឹងជីវិតរបស់អ្នកធ្វើការសង្គមដូចខ្ញុំគឺឃើញថាលក្ខណៈរស់នៅគឺមិនប្រសើរដូចគេដូចឯងទេគឺយើងរស់គ្រប់តែមួយគ្រប់មួយគ្រប់តែប៉ុណ្ណោះគ្រាន់តែមានអាហារហូបចុកគ្រប់គ្រាន់តែប៉ុណ្ណោះមិនបោហោហៀមិនមានរជនទំនើបមិនមានរបស់របរប្រើប្រាស់ទំនើបដូចគេដូចឯងទេគឺមានន័យថាគឺយើងរស់តែមួយខ្លួនតែប៉ុណ្ណោះបាទហើយនិយាយទៅមើលកូនចៅហ្នឹងឃើញថាมันមានអ្វីដែលគឺថាសំបីតែប្រាក់ឲ្យកូនរៀនมันសឹងតែគ្រប់គ្រាន់ទៅផងនេះគឺជាចំណុចមួយដែលខ្ញុំវាស្អាតដូចជាកំសត់ជាងគេក្នុងចំណោមអ្នកធ្វើការការពារសិទ្ធិផលប្រយោជន៍កម្មករនៅសាសពថ្ងៃកូនខ្ញុំផ្ញើនៅបងស្រីរបស់ខ្ញុំឯណោះដោយសារយើងរវល់តែកិច្ចការសង្គមក្នុងការជួយកម្មករចា៎ឃើញថាវាมันបបោវាมันសំរុំដូចគេប្រមាណទេបាទចា៎ក្រៅពីប្រធានសមាគមការពារអ្នកបម្រើការងារសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅប្រកបការងារអ្វីផ្សេងទៀតដែរទេក្រៅពីការងារសមាគមខ្ញុំអត់មានការងារអ្វីទេក្រៅពីនឹងគ្រាន់តែជាការផ្ដល់យោបល់ទៅលើកិច្ចការផ្សេងៗទាក់ទងទៅនឹងការការពារសិទ្ធិកម្មករផ្ដល់យោបល់ទៅលើអ្នករងគ្រោះដូចជាអាជីវករដូចជាអ្នកក្រីក្រផ្សេងៗដែលគាត់មានបញ្ហាវិបត្តិនៅក្នុងគ្រួសារវិបត្តិសេដ្ឋកិច្ចវិបត្តិជីវយុត្តិធម៌ដែលគាត់រងគ្រោះគាត់ខ្ញុំតែងតែផ្ដល់យោបល់ឲ្យគ្រប់បែបយ៉ាងចំពោះគាត់ខ្ញុំมันមានការងារផ្សេងៗនោះទេបាទស្លេះអំពីជីវិតរបស់លោកវ៉ាន់ពៅងារមកជាអំពីសមិទ្ធផលនានាដែលសម្រេចបានរយៈពេលប្រហែលឆ្នាំនេះគឺអ្វីដែលគេឃើញរយៈពេលប្រហែលឆ្នាំនេះប្រាក់ខែកម្មករបានកើនឡើងជាបន្តបន្ទាប់និងអត្ថប្រយោជន៍ផ្សេងៗដែលមិនធ្លាប់មានពីមុនហ្នឹងក៏បានកើតមានហើយសម្រាប់កម្មករនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏ទទួលបានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលទូយ៉ាងដូចជាការពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបង្កើតសមាគមអ្នកថេស៊ីក្លូក្នុងនាមលោកជាអ្នកតស៊ូមតិទាមទារឲ្យមានការការពារសិទ្ធិកម្មករនិងកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងយល់ថាប៉ុណ្ណេះគ្រប់គ្រាន់ហើយឬនៅចា៎សម្រាប់កម្មករវិស័យសិទ្ធិប្រព័ន្ធគឺយើងក៏ថ្លែងអំណរគុណចំពោះប្រមុខរដ្ឋាភិបាលដែលបានមានគោលនយោបាយទាក់ទងនឹងកិច្ចគាំពារសង្គមដែលបដោតទៅលើកម្មករវិស័យក្រៅប្រព័ន្ធហើយមានរបបសន្តិសុខសង្គមថ្មីមួយទៀតដែលអនុវត្តឆ្នាំ2018នេះគឺរបបសន្តិសុខសង្គមសម្រាប់កម្មករក្រៅប្រព័ន្ធយើងថ្លែងអំណរគុណយើងក៏សាទរទៅនឹងចំណុចនេះប៉ុន្តែអ្វីដែលដើម្បីប្រសើរជាងនេះទៅទៀតតោះតែរបបសន្តិសុខសង្គមសម្រាប់កម្មករក្រៅប្រព័ន្ធទទួលបានអបិយផ្សេងផ្សេងទៀតដូចជាប្រាក់សោធននិវត្តន៍ប្រាក់នៅពេលដែលគាត់មានហានិភ័យគ្រោះថ្នាក់ការងារនៅពេលដែលគាត់ទទួលមរណភាពអីក្នុងការទទួលបានប្រយោជន៍ក្នុងការជួយគ្រួសារគាត់អាហ្នឹងគឺជាចំណុចសារបំផុតទៀតអាហ្នឹងគឺជាអ្វីដែលយើងចង់បានហើយអ្វីដែលយើងចង់បានបន្តទៀតនោះគឺយើងចង់បានការជំរុញទឹកដាក់ផ្នែកសេវាច្បាប់ពីអាជ្ញាធររដ្ឋផ្សេងៗផងដែរពីព្រោះយើងឃើញថាពេលខ្លះក្នុងការដោះស្រាយបញ្ហាមួយមួយឃើញថាវិស័យច្បាប់ស្រុកខ្មែរហ្នឹងហាក់ដូចជាមិនសូវបានជំរុញទឹកដាក់ប្រមាណទេមិនទាន់មានជាបន្តនៅឡើយទេសម្រាប់កម្មករក្រៅប្រព័ន្ធនោះឯងបាទចា៎សម្រាប់លោកវ៉ាន់ពៅប្រហែលជាបានដឹងហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីប្រកាសបង្កើតសមាគមអ្នកថេស៊ីក្លូក៏បានបបួលលោកចូលរួមបង្កើតជាមួយដែរការបបួលគឺបានធ្វើឡើងតាមរយៈសារអេឡិចត្រូនិកតែលោកបានឆ្លើយតបជាផ្លូវការដូចនេះទៅកាន់ប្រមុខរដ្ឋាភិបាលកម្ពុជាហើយនៅចា៎ខ្ញុំបានឆ្លើយតបចំពោះប្រមុខរដ្ឋាភិបាលកម្ពុជាគឺតាក់ទងទៅនឹងខ្ញុំបានឆ្លើយតបថាខ្ញុំគាំទ្រនៅគំនិតដកដងអដំរបស់សម្តេចនាយករដ្ឋមន្ត្រីក្នុងការបង្កើតមូលនិធិស៊ីក្លូក្នុងការធ្វើឲ្យអ្នកធាក់ស្ក្លូទាំងអស់ហ្នឹងគឺមានសេចក្តីសង្ឃឹមមានភាពរស់រវើកជីវិតរបស់គាត់ឡើងវិញគឺខ្ញុំបានស្វាគមន៍និងគាំទ្រនៅអ្វីដែលជាគំនិតទូទៅរបស់លោកផងដែរតាមរយៈសារអេឡិចត្រូនិកនេះដែរបាទខ្ញុំជាក្នុងឱកាសនេះតាមរយៈរលកធារកាស VOSM នេះខ្ញុំសូមផ្ញើសារទៅរាជរដ្ឋាភិបាលសូមលោកយកចំណុចទុកដាក់បន្ថែមទៀតដល់កម្មករក្រៅប្រព័ន្ធដូចជាសេវាច្បាប់ផ្សេងផ្សេងត្រូវដោះស្រាយឲ្យមានប្រសិទ្ធភាពហើយរហ័សកុំឲ្យទុកយូរបាទចំណុចទី1និងទី2សូមឲ្យ
បង្កើតមូលនិធិបន្ថែមទៀតសម្រាប់ជួយក្របដណ្ដប់ក៏ដូចជាជួយទៅដល់កម្មករក្រៅប្រព័ន្ធផ្សេងផ្សេងទៀតក្រៅពីអ្នកធិរិស្លោផងដែរនេះគឺជាអ្វីដែលយើងខ្ញុំចង់បានហើយសូមឲ្យរបបសង្គមត្រូវក្របដណ្ដប់ទៅលើសេវាផ្សេងផ្សេងទៀតដូចខ្ញុំជំរាបជូនខាងលើនឹងផងដែរបាទចា៎សម្រាប់លោកវ៉ាន់ពៅបើខ្ញុំចាំមិនខុសឆ្នាំ2018នេះគឺលោកមានវ័យ43ឆ្នាំអញ្ចឹងចា៎បាទចាបច្ចុប្បន្នលោកជាប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកបានប្រឡូកក្នុងសង្គមតាំងពីឆ្នាំ98បទពិសោធន៍ជីវិតស្ទើរគ្រប់រសជាតិលោកក៏បានជួបប្រទះរួចអស់ហើយដែរដូច្នេះតទៅទៀតនេះលោកមានបំណងផ្លាស់ប្ដូរអាជីពដែរឬទេខ្ញុំអាជីពរបស់ខ្ញុំគឺខ្ញុំបញ្ជាក់ចំហហើយថាខ្ញុំនៅតែអាជីពគឺការពារផលប្រយោជន៍របស់កម្មករវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែរទោះបីជាឆ្នាំខាងមុខនេះខ្ញុំត្រូវបានផុតអាណត្តិជាប្រធានសមាគមកណ្ដាលខ្ញុំនឹងនៅធ្វើជាអ្នកផ្ដល់យោបល់ទៅដល់សមាគមឬសហគមន៍ទាំងឡាយណាដែលជាការពារសិទ្ធិនិងផលប្រយោជន៍របស់កម្មករប្រសិនបើខាងស្ថាប័ននោះជាត្រូវការខ្ញុំគឺខ្ញុំនៅតែស្វាគមន៍ជានិច្ចបាទចា៎ប្រសិនបើមានការចែកចូវពីសំណាក់គណៈបកនយោបាយណាមួយដើម្បីឲ្យលោកចូលរួមជីវភាពនយោបាយជាមួយគណៈបករបស់គេតើលោកយល់យ៉ាងណាដែរចំពោះគណៈបកនយោបាយនៅប្រទេសកម្ពុជាគឺខ្ញុំអត់ទាន់មានគំនិតឬមានគម្រោងចូលរួមជាមួយគណៈបកនយោបាយណាមួយទេគឺខ្ញុំនិយាយឲ្យថាខ្ញុំមិនទាន់មានគំនិតធ្វើនយោបាយអ្វីក្រៅពីនយោបាយការពារកម្មករនោះទេចំពោះគណៈបកនយោបាយគឺខ្ញុំអត់មានគម្រោងហើយក៏មិនមានដំណងអីដែរបាទចា៎ខ្ញុំសូមអរគុណលោកវ៉ាន់ពៅដែលជាប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលឆ្លៀតឱកាសចូលរួមផ្ដល់កិច្ចសម្ភារតាមទូរស័ព្ទជាមួយនឹងវិទ្យុវិទ្យុនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍របស់វិទ្យុនៅថ្ងៃនេះជំរាបលាលោកចា៎បាទអរគុណប្រធានវិទ្យុបាទអរគុណលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភារបទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ព្រមម្នាក់ស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិទ្យុនៅថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ដើមរហូតដល់ការបិទបញ្ចប់ហើយនាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរគណៈពេលនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា